ចាសូមគោរពនឹងជំរាបសួរប្រិមិត្តដែលតែងតែនិយមគាំទ្រនៅលើ FB The Daily News របស់លោកខ្ញុំថ្ងៃនេះផងដែរសូមលើកយកព័ត៌មានសិល្បៈតារានិងកំសាន្តមកចែកជូនប្រិមិត្តទស្សនាដែលតាក់ទងទៅនឹងរំភើបខ្លាំងណាស់ Angelina Jolie ក្រៅពីយកកូនខ្មែរទៅចិញ្ចឹមពេលនេះ Angelina Jolie សូមទិញភ្នំមួយនៅស្រុកសំឡូតទៅអភិរក្សទៀតបរទេសបងប្អូនច្បាស់ជាបានស្គាល់ហើយថាអញ្ជើញណាទូលីគឺជាជនជាតិបរទេសម្នាក់ដែលមានចិត្តធម៌នាងបានជួយកូនខ្មែរយើងមួយចំនួនហើយថែមទាំងបានរើសក្មេងៗយកមកចិញ្ចឹមមើលថែយ៉ាងល្អមិនត្រឹមតែប៉ុណ្ណោះទេនៅក្នុងពេលថ្មីៗនេះនាងបានទិញភ្នំមួយនៅស្រុកសំឡូតយកទៅអភិរក្សអំឡុងឆ្នាំ2002នៅពេលចុះមកថតរឿងTom Rider ឆ្លៀតក្នុងឱកាសនោះអ្នកស្រីក៏បានសុំកូនខ្មែរសម្បុរសម្ដែងបាយយកទៅចិញ្ចឹមម្នាក់ទៀតនៅដាក់ឈ្មោះថា Maduk គូបញ្ជាក់ផងដែរថាប្រភពដែលចេញពីអ្នកស្រុកបានធ្វើការលើកឡើងឲ្យដឹងថាមូលហេតុដែលនាងទិញភ្នំនោះគឺដោយសារតែនាងចង់ទិញយកទៅអភិរក្សនឹងសម្បុរឈើល្អនឹងសត្វព្រៃច្រើនណាស់គ្មានអ្នកណាម្នាក់ហ៊ានទៅបាញ់សត្វឬទៅកាប់ឈើឡើយព្រោះខ្លាចក្របកំភ្លើងបាញ់បែកប្រឡោះជើងជាក់ជាពំខានព្រោះអ្នកស្រីគាត់ធ្វើយ៉ាងណាកែប្រែភ្នំនោះឲ្យទៅជាជំរកដ៏សុខសាន្តរបស់សត្វព្រៃគ្រប់ប្រភេទគូបញ្ជាក់ថាកាលពីឆ្នាំ2016កន្លងទៅអ្នកស្រី Angelina Jolie បានមកថតរឿង First They Killed My Father ក៏បានជ្រើសរើសខេត្តបាត់ដំបងថតនៅក្នុងរឿងខាងលើនេះផងដែរហើយអ្វីដែលកាន់តែពិសេសនោះគឺក្រៅពីទិញភ្នំដើម្បីអភិរក្សហើយនោះអ្នកស្រីអិនជិនណាជូលីក៏បានធ្វើផ្លូវកស៊ូមួយខ្សែនៅផ្លូវទៅជីវឬផ្លូវរមៀតដែលស្ថិតនៅស្រុកសំឡូតផងដែរចាប់ប្រិមិត្តនឹងហើយថាតារាបរទេសដែលជាតារាហូលីវូដអ្នកនាងចាស់អិនជិនណាជូលីគឺជាតារាមួយរូបដែលទទួលបានជាការគ្រប់គ្រងយ៉ាងខ្លាំងពីសំណាក់បងប្អូនទាំងក្នុងនិងក្រៅប្រទេសផងដែរហើយអ្វីដែលកាន់តែកោតសរសើរចំពោះទឹកស្រីចាស់ទឹកចិត្តរបស់អ្នកស្រីនោះមិនត្រឹមតែជួយក្មេងៗនៅប្រទេសកម្ពុជាយើងបានមួយចំនួននោះទេថែមទាំងទិញភ្នំមួយដើម្បីជួយអភិរក្សប្រៃឈើនិងសត្វព្រៃទៀតផងនេះសបញ្ជាក់ថាអ្នកស្រីពិតជាស្រឡាញ់ធម្មជាតិហើយនឹងមានទឹកចិត្តសប្បុរសធម៌មែនទែនហើយជាពិសេសនោះគឺជួយប្រទេសជាតិកម្ពុជាយើងតែម្ដងចាតាកតងទៅនឹងព័ត៌មាននេះក៏បានបញ្ចប់ទៅហើយដែរអរគុណប្រិមិត្តដែលតែងតែនិយមគាំទ្រនៅលើ FB Daily News របស់ខ្ញុំប្រសិនបើលោកអ្នកចង់បន្តទទួលបានព័ត៌មានថ្មីៗក្រៅក្តៅផ្សាយផ្លែកហើយតនហេតុការណ៍នោះសូមជួយចុច Like Share និង Subscribe លើ Channel របស់ខ្ញុំផងដើម្បីបន្តទទួលបានព័ត៌មានថ្មីៗបន្ថែមទៀតមានពពិសសម្ដីត្រង់ណាមសម្រុំនោះក៏សូមខន្តីអភ័យទោសទុកជាមុនផងដែរចាសូមអរគុណសូមជម្រាបលា